ជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលតែងតែតាមដានស្ដាប់សារព័ត៌មានអេឡិចត្រូនិកថ្មីៗនៅ.com.tv មេត្រីអរគុណលោកអ្នកដែលចំណាយពេលបើកស្ដាប់កម្មវិធីវិស៊ូរបស់សារព័ត៌មានថ្មីៗនៅ.com នៅពេលនេះខ្ញុំបាទមុំពី2ជាអ្នករៀបចំកម្មវិធីព័ត៌មាននៅថ្ងៃអង្គារទី23ខែកញ្ញានេះសូមជូនមេតិការព័ត៌មានសំខាន់ៗដូចតទៅក៏ជួបបោះស្នើឲ្យមេសហជីពសម្រួលជាមួយថៅកែដើម្បីឲ្យកម្មកបបានចោះឈ្មោះបោះឆ្នោត ក្នុងបទសម្ភាសន៍ជាមួយ BBC ឯកឧត្តមសំរងស៊ីថាមានជំនឿលើដំណោះស្រាយដោយសន្តិវិធីសម្រាប់ព័ត៌មានអន្តរជាតិឥណ្ឌូនេស៊ីដាក់បញ្ជីឲ្យមេទ័ពពង្រឹងការកសាងមូលដ្ឋានយោធានៅតំបន់ជម្លោះជាមួយចិនឲ្យខាន់តែបានរដ្ឋមន្ត្រីការបរទេសសិង្ហបុរីថាអង្គការសហប្រជាជាតិជាក្តីសង្ឃឹមរបស់ប្រទេសទូទាត់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានស្នើឲ្យសហភាពការងារកម្ពុជារួមទាំងមេសហជីពផ្សេងៗទៀត សហការជាមួយនឹងភាគីរោងចក្របានទៅចុះឈ្មោះបោះឆ្នោតនេះបើតាមលិខិតរបស់កោជបដាក់ជូនសហភាពការងារកម្ពុជាកាលពីពេលថ្មីៗនេះលិមិតព័ត៌មានដែលលោកម៉ៅសុផាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសរសេរលិខិតទៅមេសហជីពដើម្បីឲ្យជួយសម្របសម្រួលម្ចាស់សហគ្រាសក្នុងការផ្ដល់ឱកាសដល់កម្មករទៅចុះឈ្មោះបោះឆ្នោតក្នុងអំឡុងពេលនៃការឈប់សម្រាកក្នុងពិធីបុណ្យភ្ជុំបិណ្ឌតាមសេចក្តីណែនាំរបស់ក្រសួងការងារ កិច្ចបបបានបញ្ជាក់ក្នុងលិខិតរបស់ខ្លួនថាក្រសួងការងារបានចេញសេចក្តីជូនដំណឹងមួយដោយអនុញ្ញាតឲ្យកម្មករនិយោជិតឈប់សម្រាករយៈពេល4ថ្ងៃក្នុងអំឡុងពេលពិធីបុណ្យភ្ជុំបិណ្ឌគឺចាប់ពីថ្ងៃទី30ខែកញ្ញាដល់ថ្ងៃទី3ខែតុលាឆ្នាំ2006ដូច្នេះកម្មករនិយោជិតមានពេលវេលាគ្រប់គ្រាន់ដើម្បីទៅចុះឈ្មោះបោះឆ្នោត ជំវិញបញ្ហាខាងលើលោកហងពធាអ្នកនាំពាក្យរបស់កើចបបានប្រាប់សារព័ត៌មានថ្មីៗនៅព្រឹកថ្ងៃនេះថាសហជីពនិងភាគីនិយោជកគួរតែគោរពតាមការណែនាំរបស់កើចបនិងសេចក្តីប្រកាសរបស់ក្រសួងការងារតទៅនឹងការផ្តល់សិទ្ធិសេរីភាពដល់កម្មករឲ្យបានពេញលេញក្នុងការទៅចុះឈ្មោះបោះឆ្នោតលោកហងពធាបានបន្ថែមទៀតថា កើចបបានខិតខំយ៉ាងខ្លាំងក្នុងការរៀបចំការចុះឈ្មោះបោះឆ្នោតឲ្យប្រព្រឹត្តទៅដោយរលូនប៉ុន្តែអ្នកនាំពាក្យរូបនេះនៅតែស្នើឲ្យភាគីពាក់ព័ន្ធនានាចូលរួមសហការជាមួយនឹងកើចបដើម្បីឲ្យការចុះឈ្មោះបោះឆ្នោតដំណើរការទៅកាន់តែល្អប្រសើរលោកប៉ៅសេណាប្រធានសហព័ន្ធសហជីពចលនាកម្មករបានលើកឡើងថា វាមិនមែនជាបញ្ហាអ្វីឡើយសម្រាប់មេសហជីពក្នុងការសម្របសម្រួលជាមួយនឹងម្ចាស់សហគ្រាសដើម្បីអនុញ្ញាតឲ្យកម្មករនិយោជិតបានទៅចុះឈ្មោះបោះឆ្នោតហើយជាពិសេសនោះក្នុងអំឡុងពេលនៃការឈប់សម្រាកពិធីបុណ្យភ្ជុំបិណ្ឌដែលក្រសួងការងារបានប្រកាសប៉ុន្តែលោកប៉ៅសេណាបានបញ្ជាក់ថាអ្វីដែលជាឧបសគ្គសម្រាប់កម្មករនោះគឺការលំបាកក្នុងការទៅចុះឈ្មោះបោះឆ្នោតក្នុងថ្ងៃធ្វើការ មេសហជីពរូនេះបន្តទៀតថាបើទោះបីជាថ្ងៃធ្វើការក៏ដោយចុះក៏ថៅកែរោងចក្រមិនដែលរៀបរៀងកម្មករមិនឲ្យទៅចុះឈ្មោះបោះឆ្នោតដែរប៉ុន្តែការទៅចុះឈ្មោះបោះឆ្នោតគឺត្រូវសូមច្បាប់ឲ្យបានត្រឹមត្រូវលោកប៉ៅសេណាយល់ថាក្រៅពីសេចក្តីជូនដំណឹងខាងលើដែលអនុញ្ញាតឲ្យកម្មករឈប់សម្រាករយៈពេល4ថ្ងៃកើចបោគួរតែស្នើទៅក្រសួងការងារដើម្បីឲ្យចេញសេចក្តីប្រកាសណាមួយ ដោយសម្រុបសម្រួលទៅភាគីនយោជកក្នុងការអនុញ្ញាតឲ្យកម្មករបានទៅចុះឈ្មោះបោះឆ្នោតដោយមានការកាត់ប្រាក់ខែរបស់ពួកគេសូមបញ្ជាក់ថាការចុះឈ្មោះបោះឆ្នោតមានរយៈពេល3ខែគឺចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2006រហូតមកដល់ពេលនេះប្រជាពលរដ្ឋជាង 3.5 លាននាក់ហើយបានទៅចុះឈ្មោះបោះឆ្នោតពីខ្ញុំម៉ៅសុផាសារព័ត៌មានថ្មីៗ.com ក្នុងកិច្ចសម្ភាសន៍រវាងអាដាមសំរងស៊ីនិងសារព័ត៌មាន BBC ប្រធានគណៈបកសង្គ្រោះជាតិរូបនេះមានសោតិធិនិយមចំពោះវិបត្តិនយោបាយនៅកម្ពុជាបច្ចុប្បន្នអាដាមសំរងស៊ីជឿជាក់ថាវិបត្តិនេះនឹងមានដំណោះស្រាយដោយសន្តិវិធីមួយជាក់ជាមិនខានប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឆ្លើយតបវិញថាក្តីសង្ឃឹមរបស់អាដាមសំរងស៊ីមិនអាចទៅរួចនោះទេលោកមិត្តព័ត៌មានដែលលោកជាធីរិត ឯកឧត្តមសំរងស៊ីមិនចង់ឃើញមហាបាតកម្មកើតឡើងនៅកម្ពុជានោះទេប្រធានគណៈបកសង្គ្រោះជាតិអះអាងដូច្នេះនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ BBC ក្នុងកម្មវិធីហាត់ថកកាលពីថ្ងៃទី22ខែកញ្ញាតែផ្ទុយទៅវិញឯកឧត្តមសំរងស៊ីចង់ឲ្យមានការចរចាជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីនិយាយមួយៗនិងដោយប្រុងប្រយ័ត្នឯកឧត្តមសំរងស៊ីឆ្លើយប្រាប់ទៅអ្នកកសែតថា ឯកឧត្តមនៅតែមានជំនឿទៅលើដំណោះស្រាយសន្តិវិធីចំពោះវិបត្តិនេះហើយឯកឧត្តមជឿជាក់ទៀតថាបញ្ហានេះនឹងត្រូវបញ្ចប់និយាយដល់ដំណោះស្រាយនយោបាយនេះ
ឯកឧត្តមសំរងស៊ីក៏ឆ្លើយនឹងសំណួររបស់អ្នកកាសែត BBC អំពីលទ្ធផលនៃការត្រឡប់ចូលប្រទេសកម្ពុជារបស់អាយដាមវិញផងដែរប្រមុខបកប្រឆាំងយុវឆ្នាំរបស់កម្ពុជារូបនេះលើកឡើងថាការលើកលែងទោសនយោបាយឲ្យលោកដើម្បីចូលប្រទេសកម្ពុជាវិញវាមិនមែនជាបញ្ហាតុលាការឬរឿងលោកសុំទោសសម្តេចហ៊ុនសែននោះទេតែវាជាបញ្ហាឆន្ទៈនយោបាយនិងជាពិសេសបញ្ហាសម្ពាធពីសហគមន៍អន្តរជាតិ លោកថានៅពេលដែលសម្តេចហ៊ុនសែនមានសម្ពាធពីសហគមន៍អន្តរជាតិសម្តេចនឹងស្នើទៅព្រះមហាក្សត្រដើម្បីលើកលែងទោសឲ្យខ្លួនមិនខានលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាឯកឧត្តមសំរងស៊ីហាក់មានសង្ឃឹមខ្ពស់ពេកហើយលោកសុកអេសានប្រាប់សារព័ត៌មានថ្មីៗតាមទូរស័ព្ទនៅថ្ងៃទី23ខែកញ្ញាថាក្តីសង្ឃឹមនេះមិនអាចទៅរួចនោះឡើយ លោកអេសានរំលឹកពីការលើកឡើងរបស់សម្តេចនាយករដ្ឋមន្ត្រីថាសម្តេចហ៊ុនសែនធ្លាប់ប្រកាសហើយថាបើសម្តេចចុះហត្ថលេខាស្នើឲ្យព្រះមហាក្សត្រលើកលែងទោសឲ្យលោកសំរងស៊ីសម្តេចនឹងកាត់ដៃខ្លួនឯងចោលងាកមកចាប់អារម្មណ៍ឯកឧត្តមសំរងស៊ីបន្តទៀតនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ BBC របស់អង់គ្លេសដដែលនោះប្រធានគណៈបក្សសង្គ្រោះជាតិបានបង្ហាញការជឿជាក់ចំពោះការបោះឆ្នោតនាពេលខាងមុខ សម្រាប់ឯកឧត្តមសំរងស៊ីការបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018ជាឱកាសតែមួយគត់ដើម្បីផ្លាស់ប្តូរឲ្យមានប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាប្រមុខបកប្រឆាំងរូបនេះក៏មានសុភវិនិច្ឆ័យចំពោះការបោះឆ្នោតខាងមុខថានឹងល្អប្រសើរជាងការបោះឆ្នោតមុនៗឯកឧត្តមសំរងស៊ីពន្យល់ពីហេតុផលដែលលោកមានជំនឿលើការបោះឆ្នោតខាងមុខដោយសារតែគណៈកម្មាធិការជ្រៀតចំការបោះឆ្នោតត្រូវបានធ្វើកំណែទម្រង់ថ្មីដែលអាចឲ្យលោក
đó tần tân nâng cao sao chúng phụ cao bao trọng niệm khám mục và thiên cơ nào phải trang lúc đi có đưa đong tới sân mạch hôn sàn thả đào xa ca bao trọng và xa chương muốn thưa ai sân mạch hôn sàn miền ca phê khai lúc thả đào xa ca phê khai đi sân mạch hôn sàn cùng phong tập chi yếm thưa ở miền bánh hà đó đồn nào ca này ca bao trọng niệm khám mục bị chồng chia thi đất xa ra phô đề miền thamay.com លោកលោកស្រីនិងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុនៃសារព័ត៌មានថ្មីៗ.com លោកនាងកញ្ញាអ្នកស្ដាប់យើងបន្តព័ត៌មានជាតិជាបន្តអំពីកំណើនសេដ្ឋកិច្ចនៅកម្ពុជាធនធានគីអភិវឌ្ឍអាស៊ីហៅកាត់ថា ADB បានរក្សាការព្យាករណ៍របស់ខ្លួនចំពោះកំណើនសេដ្ឋកិច្ចកម្ពុជាពលគឺ 7%ក្នុងឆ្នាំនេះនិង 7.1%ក្នុងឆ្នាំ 2015 កំណើនសេដ្ឋកិច្ចនៅកម្ពុជានៅតែបន្តរឹងមាំនៅក្នុងឆ្នាំ 2016 នេះនិងនៅឆ្នាំ 2017 ខាងមុខនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍអាស៊ីចុះថ្ងៃទី 27 ខែកញ្ញានេះយោងតាមបច្ចុប្បន្នភាពនៃអត្ថបទចុះផ្សាយប្រចាំឆ្នាំចំបងមួយអំពីបញ្ហាសេដ្ឋកិច្ចឈ្មោះថាការព្យាករណ៍អំពីការអភិវឌ្ឍនៅអាស៊ីដែលបានចេញផ្សាយដោយ ADB នៅថ្ងៃទី 27 ខែកញ្ញានេះ ADB បានរក្សាការព្យាករណ៍របស់ខ្លួនចំពោះកំណើនសេដ្ឋកិច្ចរបស់កម្ពុជាថា មានអត្រា 7% ក្នុងឆ្នាំនេះ និងអត្រា 7.1% ក្នុងឆ្នាំ 2017 លោកសាមីលូឡាតុកូហ្វូ ប្រធាន ADB ប្រចាំកម្ពុជា បានមានប្រសាសន៍ថា បន្ទាប់ពីទទួលបានឋានៈជាប្រទេស មានប្រាក់ចំណូលមធ្យមកម្រិតទាប ក្នុងខែកក្កដា ការព្យាករណ៍សម្រាប់សេដ្ឋកិច្ចកម្ពុជានៅតែបន្តមានភាពរឹងមាំ ដោយសារការនាំចេញពីវិស័យឧស្សាហកម្មសម្លៀកបំពាក់និងស្បែកជើងមានកំណើន ចំនួន 9.4% ក្នុងឆមាសទី1នៃឆ្នាំនេះ ប្រធាន ADB រូបនេះ បានបន្តទៀតថា បើទោះបីជាកំណើនអន្តរជាតិរបស់វិស័យឯកជនបានថយចុះមកត្រឹម 28.1% ធៀបនឹងឆ្នាំមុន ក្នុងខែមិថុនាក៏ដោយ ក៏តម្រូវការក្នុងស្រុកនៅមានកម្រិតខ្ពស់ លើសពីនេះលោកបន្តថាធាតុអាកាសដែលមានលក្ខណៈប្រសើរជាងមុនចាប់ពីខែមិថុនាបន្ទាប់ពីគ្រោះរាំងស្ងួតអូបន្លាយអាចជួយឲ្យវិស័យកសិកម្មមានភាពធូរស្រាលឡើងវិញបន្តិច ប្រធាន ADB ប្រចាំកម្ពុជារូបនេះបានបញ្ជាក់ទៀតថាធនធានគីអភិវឌ្ឍអាស៊ីត្រៀមខ្លួនរួចជាស្រេចក្នុងការគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចប្រកបដោយបរិយាបន្ននៅកម្ពុជាតាមរយៈការវិនិយោគសំខាន់ៗនៅក្នុងផលិតកម្មកសិកម្មការដឹកជញ្ជូននិងភស្តុភារ ការអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈព្រមទាំងការអភិវឌ្ឍវិស័យហិរញ្ញវត្ថុ យោងតាម ADB គោលនយោបាយហិរញ្ញវត្ថុ ត្រូវបានគេមើលឃើញថាគាំទ្រដល់កំណើនសេដ្ឋកិច្ចដោយចំណាយរបស់រដ្ឋាភិបាលមានការកើនឡើងចំនួន 15.6% ក្នុងឆមាសទី1ឆ្នាំ 2016 ដោយសារកំណើននៃវិវត្តសាធារណៈនិងប្រាក់ចំណូលមានការកើនឡើងចំនួន 24.1% អាស្រ័យដោយរដ្ឋាភិបាលបន្តការកែលម្អទៅលើការប្រមូលពន្ធ
ចំណែកឲ្យអនុភាពថាវិការដោយមិនរាប់បញ្ចូលហិរញ្ញវិទានអត់សំណងមានគោលដៅពង្រីកផលិតកម្មក្នុងស្រុកសរុបចំនួន4បីភាគរយតម្រូវការក្នុងស្រុកដ៏រឹងមាំនិងការកើនឡើងនៃតម្លៃស្បៀងអាហារបានធ្វើឲ្យអតិផរណាជាមធ្យមមានការកើនឡើងខ្ពស់ជាងការរំពឹងទុកចំនួន2.6ខែដំបូង ในชั้นปีปอนด์ดับประมุยบาทเทียบเตือนนึงชั้นมนโดยไล่กับชีกอมปีอัตเตปอร์นามีนการการลังในดำไล่เป็นสกอลการนอนเจงตุ่มนึงบานการลังประมาณดับปีกเบียบใบพิร้อยขนงริยะเป้ประมุยค่ายดำบงได้อัตรานี้มีนเพียบเลือนเชียงอัตราประมุนเบียบบุญพิร้อยได้บานกัตราในขนงชอมเมียตีมวยในชั้นปีปอนด์ดับพรำขณะการนอนโจตุ่มนึงทะเลโจดับประมุยพิร้อยมกตรำประมุยเบียบใบพิร้อยปนอรีไออนอพิบกันแนนี่จะร้อนได้มันรวบบรรโจกาปเตจิเพลกามีนการปลายปลุกบันติกบรรทุยขนงชั้นนี้บาทเทียบนึงชั้น
ចំពោះភ្លៀងដែលអាចបង្កឲ្យមានចំនួនទឹកភ្លៀងនៅផ្នែកខ្លះនៃខេត្តពោធិ៍សាត់កំពង់ស្ពឺកំពង់ឆ្នាំងខេត្តកណ្ដាលតាកែវនិងខេត្តកំពតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាយោងតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអូតូនីយមដែលចេញផ្សាយនៅថ្ងៃទី27ខែកញ្ញានេះខ្យល់មូសុងនិរតីបាននឹងកំពុងបង្កើតឥទ្ធិពលមកលើប្រទេសកម្ពុជានិងឈូងសមុទ្រថៃហើយប្រព័ន្ធសម្ពាធទាបក៏បាននឹងកំពុងអូសបន្លាយ
ភាពអាកាសធាតុនៅតំបន់កំពង់រៀបនិងវាលទំនាបគឺភ្លៀងនឹងបង្កើនការធ្លាក់រាយប៉ាយជាមួយបរិមាណកើនឡើងពីបង្គោះទៅច្រើនដោយឡែកនៅតំបន់មាត់សមុទ្រវិញអាចនឹងមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនយើងបញ្ចប់ព័ត៌មានជាតិនៅថ្ងៃនេះដែលតេតិននឹងការពិចារណាទិញអង្គរកម្ពុជារបស់ឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីនឹងពិចារណាទិញអង្គរកម្ពុជាបើតម្លៃអង្គរកម្ពុជាអាចប្រកួតប្រជែងជាមួយអង្គរថៃនិងវៀតណាមនេះបើតាមឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីដែលថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីពិធីសម្ពោធពិព័រណ៍ពាណិជ្ជកម្មនិងទេសចរឥណ្ឌូនេស៊ីនៅថ្ងៃទី23ខែកញ្ញាកន្លងទៅនេះលោកញុងហេងរាយការណ៍ព័ត៌មានលម្អិតលោកពីតូណូប៉ណូម៉ូឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីប្រចាំកម្ពុជាបានឲ្យដឹងថាកម្ពុជានិងប្រទេសឥណ្ឌូនេស៊ីបានចុះអនុសារណៈនៃការយោគយល់គ្នាសម្រាប់ការនាំចេញអង្ករចំនួន100,000តោនប៉ុន្តែលោកបញ្ជាក់ថាការនាំចេញនេះនឹងអនុវត្តទៅបានកាលណាតម្លៃអង្ករកម្ពុជាទាបជាងតម្លៃអង្ករថៃនិងអង្ករវៀតណាមលោកថ្លែងយ៉ាងដូចនេះថាបញ្ហាគឺលើរឿងតម្លៃដែលស្ថិតក្រោមការចរចានៅឡើយហើយរឿងនេះវាអាស្រ័យលើពាណិជ្ជករកម្ពុជាថាត្រូវធ្វើឲ្យតម្លៃមានភាពប្រកួតប្រជែងដោយម្ដេចនឹងគូប្រជែងថៃនិងវៀតណាមឯអគ្គរដ្ឋទូតឥណ្ឌូនេស៊ីរូបនេះយល់ថាតម្លៃអង្ករកម្ពុជាខ្ពស់ជាងគេក៏ដោយសារអង្ករកម្ពុជាមានគុណភាពខ្ពស់ហើយចំណាយច្រើនលើថ្លៃដឹកជញ្ជូនលោកបន្តថាឥណ្ឌូនេស៊ីគឺជាប្រទេសប្រើប្រាស់អង្ករដ៏ធំមួយហើយត្រូវការនាំចូលតែប្រភេទអង្ករគុណភាពកម្រិតធម្មតាប៉ុណ្ណោះលោកពីតូណូប៉ណូម៉ូអះអាងថាបើអង្គរកម្ពុជាមានតម្លៃប្រកួតប្រជែងល្អឥណ្ឌូនេស៊ីនឹងពិចារណាទិញអង្គរកម្ពុជាដោយប្រទេសនេះបាននាំចូលអង្គរពីប្រទេសថៃនិងប្រទេសវៀតណាមក្នុងចំនួនដ៏ច្រើនគូបញ្ជាក់ថាកាលពីថ្ងៃទី16ខែកញ្ញានៅក្នុងកិច្ចពិភាក្សាអំពីការប្រមូលទិញស្រូវអង្គរសម្រាប់ការនាំចេញរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកប៉ាន់សូសាបានប្រកាសថាក្រសួងកំពុងធ្វើការជាមួយភាគីឥណ្ឌូនេស៊ីលើការនាំចេញអង្គរទៅប្រទេសមួយនេះលោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រូវអង្ករកម្ពុជា CRF ថ្លែងថាថ្លៃដើមផលិតអង្កររបស់កម្ពុជាដែលមិនអាចប្រកួតប្រជែងនឹងតម្លៃអង្ករប្រទេសជិតខាងបានប៉ុន្តែអង្ករកម្ពុជាមានគុណភាពល្អជាងគេលោកជំរុញឲ្យមានការកាត់បន្ថយថ្លៃដើមផលិតឲ្យអស់លទ្ធភាពដែលនឹងអាចឲ្យអង្ករកម្ពុជាឆ្លើយតបនឹងកិច្ចសន្យាប្រទេសទាំងពីរបានអនុប្រធាន CRF រូបនេះលើកឡើងទៀតថាឥណ្ឌូនេស៊ីគួរឲ្យតម្លៃអង្ករកម្ពុជាខ្ពស់ជាងអង្ករថៃនិងវៀតណាមព្រោះអង្ករកម្ពុជាមានស្តង់ដារខ្ពស់ជាងអង្ករប្រទេសទាំងនេះលោកអះអាងថាការនាំចេញអង្ករធម្មតាជួបការប្រកួតប្រជែងខ្ពស់និងទទួលផលចំណេញតិចជាងការនាំចេញអង្ករគុណភាពខ្ពស់គូបញ្ជាក់ថាពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងឥណ្ឌូនេស៊ីសម្រេចបានទឹកប្រាក់450លានដុល្លារក្នុងឆ្នាំ2015ដែលឥណ្ឌូនេស៊ីនាំចូលមកកម្ពុជាក្នុងចំនួនទឹកប្រាក់435លានដុល្លារលើផលិតផលសម្លៀកបំពាក់គ្រឿងបន្លាស់សារធាតុគីមីផលិតផលវិទ្យាសាស្ត្រនិងថ្នាំជក់គណៈកម្ពុជានាំចេញសម្លៀកបំពាក់នឹងផលិតផលបរិភោគទៅប្រទេសឥណ្ឌូនេស៊ីនេះបតាមរបាយការណ៍ពីស្ថានទូតឥណ្ឌូនេស៊ីពីខ្ញុំញ៉ងហេងសារព័ត៌មានថ្មីថ្មី .com
Dương Phật Đam Padamien Andra Chit MP cầm đào chùm lua sầm mật chân kháng thức bông rưu viên chân năng Indonesia. Rọt thả phí bà Krong Jakarta, bán đạo bình chia dàng mướng mắt tờ càn mê bình chia ca con tòa bản Indonesia khi nông ca bùng rừng sầm mặt tập hiếp. Nâng ca ca pia thơ bật tay nơi đồng bọn bởi chùm có nà tù ná. Chia đồng bọn các bài sầm mật chân kháng thức bông đài Indonesia bà nâng cùng bông tài miên ca bởi chùm một khí nê chùm mũi nâng chân. Ca chanh bình chia rồi bỏ rọt thả phí bà Indonesia tờ càn con tòa bản nú. Cứ con tòa bật tay thì ní ở ba nơi ca sáng sang mù lợi thàn dô thiên nơi tên nú. Đàm bây ca pia đài nà thơ bật tay phí ca rùm lúc bồng biên phí kháng kháu. Lúc mặt bỏ đồ biến đòi lúc tếp y vi xa. Mẹ bình chia ca con tòa bản đồn nơi xí lộ đồm xin này ca tô nà mù chiếu nơi thằng ngày tìm mà phải bà mùi khai cả nhà bà nà áng thả rọt thả phí bản đồn nơi xí. Bạn cầm nọt rủi hai khi nông ca có sang mù lợi thàn dô thí ở khán tệ bán nơi con nà tù ná. Đồng bây băng hành chứa xa mùi đòi khlang khlá thả tạm bọn nú. Cứ xét nơi khôn nông cầm xếp đạch mốc đồ bản đồn nơi xí bần nọ. Nếu bà dùng tam ca chọc xa rồi xa bỏ rộng miên Indonesia để chắc ta bỏ. Lộ đồng xin này các bạn bằng thay mẹ thả rồi thả bị bá. Công phong tay riêng trong phai nạc đồng bây có sang một lực thàn con tọa bạc cả mũi. Một lực thàn toàn tọa trường tật mũi. Rung chứ mũi nên một lực thàn được thí nơi đồng bọn con nà tù ná. Đại phai nạc nụ. Trở bàn đồng phân thàn đừng trở bằng chóp nơi dựa về bí rồi bây chân nằm. Nhi bà dùng tam bỏ bỏ rộng miên đã đá để bàn đọa sẵn sầm đầy mê tọa rộng nút để thả ạc thập bật tay rộng bỏ Indonesia. Mình ai xâm rộp xâm rộp bàn lái, bố cử viên kỳ trị cảm xếp rộng bỏ Indonesia mối tác bằng nọ. Xung châm riêng bóng đá thả bà chung con nà tù ná, cứ chỉ có mối đá xâm bố tự đào thuần thiên thông chiết. Đà Indonesia bà nà áng thả sân nợ khăn đồng bọn sẽ thật cách đánh mốc rộng bọc luôn. Còn nụ, sân nợ khăn đồng bọn cộng bài chung lúc xâm một chân kháng thức bốn. Hai ca bì bì đi cộng bày khai còn lõng tới Indonesia nâng chân còn miên ca bà chung một khăn nợ khăn đồng bọn nụ phong đá. Đại bè nụ, Indonesia bàn chạp tục nề xa tạp bọc rộng chân đòi hạ áng thả bàn chô tực đầy khuôn khó chú bắp. Khăn nạ chân hạ áng thả khuôn còn miên cảm xếp nạ tí nụ phong đá. អ្វីគឺគាត់សម្គាល់នោះការបញ្ជាក់ការបដិញ្ញាចិត្តជាថ្មីរបស់មេកងទ័ពឥណ្ឌូនេស៊ីធ្វើឡើងក្រោយនៃការបដិញ្ញាចិត្តរបស់លោកប្រធាននាយដ្ឋមន្ត្រីនីអូកាសនៃការផ្ដល់សន្និសីទថ្ងៃទី16ខែសីហាកន្លងទៅលោកប្រធាននាយដ្ឋមន្ត្រីជូកូវីបានសន្យាថារដ្ឋាភិបាលរបស់លោកនឹងការពារថាបតៃឥណ្ឌូនេស៊ីទាំងដែនគោកនិងដែនទឹកសម្បីតែមួយចំណិតក្នុងពេលនោះដែរលោកប្រធាននាយដ្ឋមន្ត្រីក៏បានសង្កត់ធ្ងន់ថា រដ្ឋាភិបាលរបស់លោកកំពុងតែអភិវឌ្ឍតំបន់មួយចំនួនដូចជាអាន់ទីខុងណាតូណានិងអន្តាប៊ូដើម្បីឲ្យពិភពលោកបានឃើញថាឥណ្ឌូនេស៊ីគឺជាប្រទេសដ៏ធំមួយហើយទីណាក៏ដោយដែលរួមទាំងដែនគោកនិងដែនទឹកដែលជាកម្មសិទ្ធិរបស់ឥណ្ឌូនេស៊ីគឺត្រូវតែទទួលបានការការពារយ៉ាងពិតប្រាកដពីខ្ញុំទេពអ៊ីវិសាលសារព័ត៌មានថ្មីៗ.com ព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងនឹងការស្នើឲ្យអង្គការសហប្រជាជាតិការពារប្រទេសតូចតាច រដ្ឋមន្ត្រីការបរទេសសិង្ហបុរីនៅថ្ងៃទី26ខែកញ្ញាដែលជាថ្ងៃចុងក្រោយនៃកិច្ចប្រជុំមហាសន្និបាតលើកទី61បានលើកឡើងពីទួលនីតិដ៏សំខាន់របស់អង្គការសហប្រជាជាតិក្នុងការការពារប្រទេសតូចតាចក្នុងពេលដែលពិភពលោកកំពុងជួបប្រទះបញ្ហាស្មុគស្មាញជាច្រើននោះប្រមុខការទូតសិង្ហបុរីក៏បានស្នើឲ្យអង្គការសហប្រជាជាតិបង្កើនការយកចិត្តទុកដាក់លើប្រទេសតូចតាចតាមរយៈការរក្សាសន្តិភាពនិងសេរីភាពពិភពលោកជាដើម លោកតនច័ន្ទរិទ្ធារលំអិតព័ត៌មាននេះលោកលស្រីនៅនាងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុអនឡាញរបស់សារព័ត៌មានថ្មីៗ.com បត សំភារ ទេសចរ ជនជាតិ រុស្ស៊ី ត្រូវ បាន គេ មើល ឃើញ ថា មាន ការ ធ្លាក់ ចុះ ខ្លាំង ក្នុង រយៈ ពេល 2 ឆ្នាំ ចុង ក្រោយ នេះ ការ ធ្លាក់ ចុះ នេះ ត្រូវ បាន គេ មើល ឃើញ ទៀត ថា បណ្ដាល មក ពី កត្តា សកល លោក ក៏ ដូច ជា សេដ្ឋ កិច្ច ក្នុង ប្រទេស រុស្ស៊ី ផ្ទាល់ សម្រាប់ ទីផ្សារ ទេសចរ រុស្ស៊ី នៅ ក្នុង ខេត្ត សៀម រាប មគ្គុទ្ទេសក៍ ទេសចរ រុស្ស៊ី កំពុង មាន ការ បារម្ភ ខ្លាំង ដោយ សារ ពុំ សូវ មាន ទេសចរ មក កំសាន្ត ដែលការនេះធ្វើឲ្យប៉ះពាល់ខ្លាំងដល់សេដ្ឋកិច្ចគ្រួសាររបស់ពួកគេតើមានកត្តាចម្បងចម្បងអ្វីខ្លះធ្វើឲ្យទេសចរជនជាតិរុស្ស៊ីផ្អាកដំណើរកំសាន្តមកកម្ពុជាហើយថាតើការប៉ះពាល់នេះមានត្រឹមតែកម្ពុជាមួយទេឬក៏មានឥទ្ធិពលដល់ប្រទេសដទៃទៀតដែរនោះសូមស្ដាប់បទសម្ភាសន៍រវាងអ្នកនាងអ៊ីសារ៉ូហានីនិងលោកសាំងគីមលីដែលជាមគ្គុទ្ទេសក៍ទេសចរក្នុងរបបសៀមរាបដូចតទៅ
សូមជម្រាបសួរលោកសង្គមលីបាទជម្រាបសួរបាទចាលោកសង្គមលីក្នុងនាមជាលោកជាមេកូទេសភាសារុស្ស៊ីអមរុបតើនៅក្នុងខែហ្នឹងតារុស្ស៊ីចាប់ដើមភ្ញៀវធ្លាក់ឡើងមកវិញហើយឬនៅលោកសង្គមលីអូនៅពោះលើភ្ញៀវមួយខែបានតែមកក្រុមអីបាទអត់ទាន់ឡើងបើប៉ុន្តែឆ្នាំនេះខុសប្លែកពីឆ្នាំមុនៗ ឆ្នាំមុនតែខែនេះគឺថាភ្ញៀវចាប់ដើមឡើងបដាបដាណាលោដល់ខែ4បើនិយាយរួមទៅបាទប៉ុន្តែចម្លែកតែឆ្នាំមុនពីឆ្នាំនេះបាទឆ្នាំមុននិងឆ្នាំនេះគឺឆ្នាំមុនរៀងខ្វាន់តែឆ្នាំនេះកាន់តែមែនតែនបងភ្ញៀវធ្លាក់មែនតែនជាពិសេសភ្ញៀវរុស្ស៊ីបាទបាទមិនខានពីហេតុផលអីខ្លះដែរសម្រាប់ភ្ញៀវការធ្លាក់ភ្ញៀវបែបនេះខ្ញុំបបាក់និយាយដែរព្រោះទីមួយខ្ញុំក៏ ตามการยลเคยบอกខ្ញុំផ្ទាល់ខ្ញុំក៏ថាទី1បញ្ហានយោបាយពិភពលោកណាវាប៉ះពាល់ទី2បញ្ហាសេដ្ឋកិច្ចក្នុងប្រទេសរុស្ស៊ីតែម្ដងបាទព្រោះលុយកម្មុនមកដុល្លារវាថា 30 រូបណាដូចលុយបាតដែរប៉ះឥឡូវវាមកដុល្លារវាឡើងដល់ 60 រូប 60 ទៅ 70 រូបណាវាគុណនឹង 2 ដាច់ហើយភ្ញៀវរុស្ស៊ី គាត់កាលណាគាត់ដើរលេងគាត់ត្រូវចំណាយគុណនឹង 2 កាលមុនគាត់អមថាគាត់ត្រូវចំណាយ 100 ដុល្លារ ឥឡូវគាត់ត្រូវចំណាយគុណនឹង 2 100 ដុល្លារថា 30 ឥឡូវគាត់ត្រូវចំណាយ អស់ថា 100 ដុល្លារថាអមថា 3000 ចឹងណាចា៎ បាទ 3000 អញ្ចឹង ឥឡូវគាត់ត្រូវចំណាយដល់ 6000 បាទអញ្ចឹងវាត្រូវគុណនឹង 2 ដល់អញ្ចឹងឯងការដើរលេងក្រៅប្រទេសគាត់មានដែនកំណត់គាត់ចង់និយាយថាគាត់ អត់ចង់ដើរលេងក្រៅប្រទេសណាបាទព្រោះប៉ះពាល់ដល់ចំណូលរបស់គាត់បាទខ្ញុំគិតថាចឹងការធ្លាក់ចុះហ្នឹងបើតាមការលោកសិក្សាឬក៏មើលឃើញតើធ្លាក់តើនៅស្រុកខ្មែរទេឬក៏ប្រទេសជិតខាងយើងដូចថៃវៀតណាមអីធ្លាក់ដែរឬក៏ប្រទេសទាំងនោះអត់មានបញ្ហាទេខ្ញុំគិតថាវាប៉ះពាល់ទាំងអស់ប៉ុន្តែគ្រាន់ថាគេនៅស្រុកថៃគេភ្ញៀវទុករមិចក៏គេនៅមានភ្ញៀវច្រើនដែរណា ពេលធ្លាក់ធ្លាក់បើនៅវៀតណាមក៏ចឹងដែរព្រោះគេមានទីភ្នាក់ងារគេធំធំដែលជុំវិញពិភពលោកនឹងនៅប្រទេសរុស្ស៊ីហ្នឹងក៏ច្រើនហើយគេរដ្ឋាភិបាលគេមានយុទ្ធសាស្ត្រក៏ដើម្បីតាក់ទាញភ្ញៀវដូចនៅថៃឬក៏នៅវៀតណាមបាទខ្ញុំគិតថាចំបើតែចំពោះខ្មែរយើងគឺប៉ះពាល់ច្រើនប៉ះពាល់ខ្លាំងមែនទែនព្រោះរដ្ឋដងខ្ញុំមិនដែលឃើញភ្ញៀវណាធ្លាក់ដូចជាឆ្នាំហ្នឹងទេឆ្នាំហ្នឹងធ្លាក់មែនទែន
มดาขยมดาวภายจอบบูนประดามกรมบัดให้บ่าใบใบใบชนามนปีใบชนามนประดายชนามนี้มาขายบ้านมากรมป่ามากรมมาปีเนี้ยมันเนี้ยแล้วผมมันแท้ได้พี่ชั้นก่อนถูกก่อนบางเพียวทอมดาวดูซีดาวตาปีปีไงมายกหรือก็ใบไงปียกสันนิษฐานเรียบบ่าพิจารณาบ่าบุญไงใบยกไปเปิดใจบ่าเปิดใจนิษฐานเรียบเยอะนั่งตาติดเงี้ยติดติดเงี้ยสำหรับติดชาวรูซีนั่งมินชราในเต้ให้บ้านเซนจามินเต้ตาพิจารณาก็มาพิจารณาได้ទីថ្ងៃនេះទេសចរសម្រាប់ទីផ្សាររុស្ស៊ីនៅសៀមរាបមានច្រើនតាបាទប៉ុន្តែយើងប៉ុន្តែភ្ញៀវភាគច្រើនគឺមកពីថៃនិងវៀតណាមទៅឆ្លងកាត់ថៃនិងវៀតណាមទោះតែគាត់មកពីរុស្ស៊ីត្រង់ក៏ដោយប៉ុន្តែទៅត្រេនស៊ីតនៅវៀតណាមហើយវៀតណាមមកកម្ពុជាចេញពីកម្ពុជាទៅវៀតណាមវិញឬជួនកាលគាត់មកវៀតណាមចូលឡាវដើរលេងមួយថ្ងៃពីរអញ្ចឹងទៅហើយមកកម្ពុជាមកកម្ពុជា2ថ្ងៃ2ថ្ងៃមួយយប់ឬក៏3ថ្ងៃ2យប់គាត់ទៅវៀតណាមវិញមកបាទមកពីថៃបានមួយថ្ងៃកន្លះមកយប់គាត់ត្រឡប់ទៅថៃវិញភិកច្រើនមកមកពីថៃដូចបានតែមកយប់វិញនៅសៀមរាបគាត់ត្រឡប់ទៅវិញអាហ្នឹងនៅភីរុស្ស៊ីបាទតែការស្នាក់នៅប្រទេសទាំងហ្នឹងថាជាច្រើនជាងខ្មែរយីប្រហែលនៅយូគេនៅយូដូចនៅបើគេមកស្រុកយើងតែពីយប់គេនៅវៀតណាមចង់កន្លះខែខ្លះមួយអាទិត្យទេនោះពីនៅវៀតណាមពីអាទិត្យបើនៅថៃគេនៅយូរព្រោះជួងកាលវានៅស្រុកដូចថៃដូចអីតំណែងស្អីស្អីវារៀងថោកជាងយើងគ្រប់វាថោកវិញជារួមហើយដល់ពេលអញ្ចឹងវានៅនោះគេអាចមិនដឹងថាខ្ញុំមិនដឹងថានៅប្រទេសថៃគេមានយុទ្ធសាស្ត្រយ៉ាងម៉េចក្នុងការតាក់ទាញភ្ញៀវនៅវៀតណាមយ៉ាងម៉េចព្រោះគាត់ថាជានិច្ចការភ្ញៀវមកដល់ស្រុកយើងវាមិនសូវបានយូរដូចគេទេក្នុង10
không mà tham học crom nó miên mà crom tôi sầm rạ nó phải xem nụ chứ bà bạn đang việc chồng và phải chọn ra tập pi giúp bay ngay rồi có mà giúp pi ngay cứ kê tập về nhà tại Thái rồi tại Việt Nam tôi không biết tam và biết sao được thưa ca cho môi mặt mẹ pizza rusi ca chay bia rồi bỏ pizza rusi như mày đấy và còn tuần lý đây đôi ca pi pram chnam món rusi chay tuần lý đã đôi chia tu từ bàn tay chia để dạ pe bay chnam buôn chnam trong cào nè cứ rusi chay ri tham mau tới chơi chạy can đại ri từ đó chạy ri thăm mình tên chân dương và phía trên dương ban từ lui ngay à lời nhé lui ngay dương phía trên lúc ai thắc mắc ta có xuống tới cho có được chỉ thăm bà ai chui thôi nhà nát đây đầm bay ai ai mình tiếp sát tới cho rusi làm bánh bà nhóm kinh nhóm mình đăng thà sna sôm nhóm mấy bạn quan tha bơ sân đà tam ca yul bơ sân đà miên fly hoh ma trăng đà campuchia phải chi ạch tạ tiên phiêu rusi chran tí một vi ạch cắt thoi ca chm nai đà ba hay chm pu ở yutta sa bơ ratha ba thưa yang mách nhom đang đai ba co ra anh ca yul khơi ba nhom á ba hay chip xe visa ấy được dương thưa ở được bơ tê kê tê kê ạch thưa mách bán dương thưa được kê tê na hay chm pu sơ bơ tông co ca lang tầm lai ấy nhóm đang thà thưa mấy phụ nhóm cứ thao ra thà bác quan muốn đang thưa ấy có quan cứ cù bàn ăn ăn đấy mình chắc đấy nhưng mà nhóm bà qua ra bữa sân tầm miên fly mà trăng anh đang ai rusi mà tràn mà đây bà anh đang mình chắc chẳng qua áo quần tràn lâu cái kim lê bà áo quần được miếng tusna andra chiet ការជជែកដេញដោលលើកដំបូងរវាងបេក្ខជនប្រធានាធិបតីទាំងពីរបករយៈពេល90នាទីបានបញ្ចប់ទៅដោយមានការវាយប្រហារគ្នាជាពាក្យសម្ដីខ្លាំងៗប្រធានបទ3ដែលបេក្ខជនទាំងពីរលើកយកមកជជែកពិភាក្សាគ្នាក្នុងនោះមានទិសដៅអាមេរិកការឈានទៅសម្រេចបាននៅវិបលភាពនិងធ្វើយ៉ាងណារក្សាសុវត្ថិភាពអាមេរិកបេក្ខជនទាំងពីរបានចំណាយពេលវេលាច្រើនវាយប្រហារគ្នាទៅវិញទៅមកដោយជជែកយករឿងចាស់មកវែកញែកច្រើនជាងនិយាយរឿងសាច់ការប៉ុន្តែលោកស្រី Hillary Clinton ហាក់ធ្វើបានល្អជាងលោក Donald Trump សូមស្ដាប់ការបកស្រាយរបស់លោកសៅផនីសៃជុំវិញបញ្ហានេះដូចតទៅការជជែកដេញដោលគ្នាលើកដំបូងរវាងបេក្ខជនប្រធានាធិបតីអាមេរិករយៈពេល90នាទីបានបិទបញ្ចប់ទៅដោយរលូនតែមានការប៉ះទង្គិចពាក្យសម្ដីគ្នាខ្លះៗដែររវាងបេក្ខជនទាំងពីរនាក់រឿងសម្បត្តិកំណត់លោក Barack Obama បញ្ហា email លោកស្រី Hillary Clinton និងបញ្ហារបាយការណ៍ពន្ធក្រុមហ៊ុនលោក Donald Trump នៅតែជារឿងក្តៅនិងជំរងចម្រាស់បំផុតដែរក្នុងវេទិកាជជែកគ្នានេះអ្វីបើវាជារឿងចាស់ក៏ដោយរឿងចាស់ផ្សេងទៀតដូចជាសង្គ្រាមអ៊ីរ៉ាក់និងបញ្ហាកិច្ចព្រមព្រៀងអន្តរជាតិច្រើននោះក៏នៅតែជារឿងដែលបេក្ខជនទាំងពីរចំណាយពេលវេលាច្រើនវែកញែកគ្នាដែរប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់លោក Donald Trump ពេលខ្លះមិនបានឆ្លើយចំសំណួរដែលគេសួរឡើយហើយបេក្ខជនទាំងពីរនាក់ឆ្លៀតបង្អាក់គ្នាទៅវិញទៅមកនៅពេលដែលឆ្លើយសំណួរទៀតប៉ុន្តែលោកស្រី Hillary Clinton ហាក់បីដូចជាអាចរសារការធ្មត់បានច្រើនជាងនិងអាចឆ្លើយសំណួរបានចំចំល្អដែរហើយអ្វីដែលគេមើលឃើញនោះគឺលោកស្រី Hillary Clinton មានប្រៀបត្រង់អាចវាយប្រហារលោក Donald Trump បានមិនដកដៃសោះពាក់ព័ន្ធនឹងបញ្ហាពន្ធនិងការបង្កើតការងារដល់ប្រជាជននៅពេលអ្នកសម្របសម្រួលចោតសួរបេក្ខជនបក្សសាធារណរដ្ឋលោក Donald Trump បានចំណាយពេលវេលាច្រើនផ្ដោតលើកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរជាតិប្រលោកជឿជាក់ថាកិច្ចព្រមព្រៀងទាំងនេះហើយដែលធ្វើឲ្យក្រុមហ៊ុនជាច្រើនចេញទៅបើកដំណើរការនៅក្រៅប្រទេសវិញលោកបញ្ជាក់ថាអាមេរិកខាតបង់រហូតនៅពេលដែលបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយប្រទេសដទៃហើយលោកលើកឧទាហរណ៍កិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មសេរីអាមេរិកខាងជើងហើយមួយទៀតកិច្ចព្រមព្រៀងពាណិជ្ជកម្មភាពជាដៃគូអន្តរប៉ាស៊ីហ្វិកពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងភាពជាដៃគូអន្តរប៉ាស៊ីហ្វិកនេះលោក Donald Trump បន្ទោសលោកស្រី Hillary Clinton ព្រោះលោកស្រីមានចំណាយក្នុងការបដិសេធផ្ដាំកិច្ចព្រមព្រៀងនេះក
ការលោកស្រីធ្វើជារដ្ឋមន្ត្រីការបរទេសសម្រាប់លោកស្រី Hillary Clinton ឯនោះវិញដើម្បីដោះស្រាយបញ្ហាការងារប្រជាពលរដ្ឋអាមេរិកលោកស្រីអះអាងថានឹងបន្ថយការបង់ពន្ធសម្រាប់ក្រុមគ្រួសារវណ្ណៈកណ្ដាលនៅអាមេរិកដើម្បីជួយសម្រួលដល់ការរស់នៅរបស់ពួកគេក្រៅពីនេះលោកស្រីទទួលស្គាល់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មជារឿងសំខាន់ប៉ុន្តែអាមេរិកត្រូវការកិច្ចព្រមព្រៀងដែលមានភាពវិឆ្លាតនិងមានសមត្ថភាពខ្ពស់យ៉ាងណាក៏ដោយចុះនៅពេលជជែកដេញដោលគ្នារឿងពន្ធនិងការចំណាយរបស់ប្រជាពលរដ្ឋអាមេរិកគ្រប់ស្រទាប់វណ្ណៈក្នុងការបង់ពន្ធជូនរដ្ឋអ្នកសម្របសម្រួលបានចោទសួរលោកដូណាល់ត្រាំរឿងមិនព្រមបញ្ចេញរបាយការណ៍បង់ពន្ធរបស់ក្រុមហ៊ុនលោកលោកដូណាល់ត្រាំឆ្លើយតបវិញភ្លាមៗថាលោកមិនខ្លាចបញ្ចេញរបាយការណ៍នោះឡើយហើយលោកបង់ពន្ធជាទៀងទាត់តាំងពីដើមមកប៉ុន្តែលោកដូណាល់ត្រាំចាប់ផ្ដើមវាយប្រហារលើលោកស្រី Hillary Clinton ដោយប្រលួយពាក្យថាខ្ញុំនឹងបញ្ចេញរបាយការណ៍ពន្ធនៅពេលដែលលោកស្រី Hillary Clinton បញ្ចេញអ៊ីមែលចំនួន 33,000 ដែលលោកស្រីបានលុបចោលនោះវាខ្លាចជាឱកាសពិសេសសម្រាប់លោកស្រី Hillary Clinton ក្នុងការវាយប្រហារលោកដូណាល់ត្រាំវិញដែរលោកស្រីសង្កត់ធ្ងន់ថាជាទម្លាប់អ្នកឈោឈ្មោះជាប្រធានាធិបតីត្រូវបញ្ចេញរបាយការណ៍ពន្ធរបស់ខ្លួនក្នុងករណីដោយលោកដូណាល់ត្រាំដែលមិនហ៊ានបញ្ចេញរបាយការណ៍នេះប្រហែលជាលោកមិនមានទ្រព្យសម្បត្តិច្រើនដោយលោកធ្លាប់អះអាងហើយមួយទៀតប្រហែលជាលោកមិនមានចិត្តសប្បុរសដូចអ្វីដែលលោកធ្លាប់ប្រកាសកន្លងមកទេមួយវិញទៀតលោកដូណាល់ត្រាំប្រហែលជាមិនចង់ឲ្យគេគ្រប់គ្នាដឹងថាលោកមិនបានបង់ពន្ធសូម្បីតែមួយសេនដល់អាជ្ញាធររដ្ឋសហព័ន្ធប៉ុន្តែរឿងដែលគួរឲ្យអស់សំណើចនោះគឺលោកដូណាល់ត្រាំនិយាយកាត់សម្ដីលោកស្រី Hillary Clinton ភ្លាមៗថាការមិនបង់ពន្ធឲ្យរដ្ឋមានន័យថាលោកឆ្លាតតែតាមពិតទៅវាមិនមែនជារឿងឆ្លាតនោះឡើយនៅពេលដែលមនុស្សគ្រប់គ្នាមិនព្រមបង់ពន្ធជូនរដ្ឋនោះអ្នកសម្របសម្រួលបានឆ្លងទៅប្រធានបទស្មុគស្មាញមួយទៀតគឺបញ្ហាហិង្សាប្រឆាំងប្រជាជនស្បែកខ្មៅពីសំណាក់ប៉ូលីសអាមេរិកសំណួរគឺថាតើត្រូវធ្វើដូចម្តេចដើម្បីដោះស្រាយបញ្ហាបែកបាក់គ្នារវាងសហគមន៍ប្រជាជនអាមេរិកដើមកំណើតអាហ្វ្រិកនិងប្រជាជនស្បែកសលោកស្រី Hillary Clinton បានបកស្រាយថាដើម្បីដោះស្រាយបញ្ហានេះគេត្រូវលើកកម្ពស់ការកសាងទំនុកចិត្តគ្នារវាងប៉ូលីសនិងសហគមន៍ប្រជាជនស្បែកខ្មៅចំណុចបន្ទាប់គឺកែតម្រង់ប្រព័ន្ធយុតិធធតាក់ទងនឹងបញ្ហាអ ுக ្រិតកម្មហើយចុងក្រោយត្រូវដកហូតសិទ្ធិប្រើប្រាស់កំភ្លើងរបស់អ្នកដែលមិនគួរមានកំភ្លើងប្រើប្រាស់តែលោកដូណាល់ត្រាំឯនោះវិញមិនបានបកស្រាយច្រើននោះឡើយលោកអះអាងថាដើម្បីដោះស្រាយបញ្ហានេះអាមេរិកត្រូវស្ដារសន្តិភាពនិងច្បាប់ទម្លាប់ឡើងវិញចម្លើយយ៉ាងខ្លីបែបនេះប្រហែលជាល្អស្ដាប់ប៉ុន្តែពិបាកយល់ថាតើត្រូវធ្វើដោយម្តេចដើម្បីស្ដារឡើងវិញនូវសន្តិភាពនិងច្បាប់ឲ្យបានត្រឹមត្រូវនិយាយទៅបញ្ហានេះជាចំណុចមួយដែលធ្វើឲ្យលោកស្រី Hillary Clinton មានប្រៀបលើលោកដូណាល់ត្រាំថែមទៀតដោយឡែកសង្កចំណាយថាវិការច្រើនសន្ធឹកសន្ធាប់សម្រាប់បកសម្ព័ន្ធយោធា NATO ខណៈដែលប្រទេស27ផ្សេងទៀតជិះសេះលេងដៃនិងចំណាយលុយតិចជាងការកំណត់នៅក្នុងសន្ធិសញ្ញាជាធម្មតានៅក្នុងវេទិកាបែបនេះមនុស្សជាច្រើនតាមដាននិងចាំមើលគោលនយោបាយយុទ្ធសាស្ត្រក៏ដូចជាពាក្យសម្ដីដែលបេក្ខជនប្រើប្រាស់វាជាពេលដែលបេក្ខជនត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះការប្រើប្រាស់ពាក្យសម្ដីដើម្បីធ្វើយ៉ាងណាបង្ហាញទៅកាន់អ្នកមើលរបស់ខ្លួនថាខ្លួនពិតជាស័ក្តិសមជាប្រធានាធិបតីតែលោកដូណាល់ត្រាំមិនបានគិតគូរច្រើនទេផ្ទុយទៅវិញលោកបែរជាបន្តលើកយកបញ្ហាដែលធ្វើឲ្យសម្ព័ន្ធមិត្តអាមេរិកបាត់បង់ទំនុកចិត្តបែបនេះចំណែកលោកស្រី Hillary Clinton ឯនោះវិញបានឆ្លៀតប្រាប់ដល់បណ្ដាអ្នកតាមដានជាពិសេសប្រជាជននៃប្រទេសសម្ព័ន្ធមិត្តមានជប៉ុននិងកូរ៉េខាងត្បូងថាបើសិនបើលោកស្រីជាប់ឆ្នោតសិទ្ធិសញ្ញាការពារជាតិដែលចុះរួមគ្នានឹងត្រូវអនុវត្តជាបន្តបើទោះបីជាស្ថិតនៅក្នុងកលតិសៈណាក៏ដោយលោកស្រីក៏ធានាការពារសម្ព័ន្ធមិត្តទាំងនោះទៀតនៅពេលដែលលោកស្រីក្លាយជាប្រធានាធិបតីអាមេរិកមែននោះពីខ្ញុំសាផនីសាយសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញាកម្មវិធី Visu Online នៃសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មី .com នៅពេលនេះបានមកដល់ជីបញ្ចប់ហើយខ្ញុំបាទដែលរៀបចំកម្មវិធីសូមអរគុណលោកអ្នកដែលបានចំណាយពេលតាមដានស្ដាប់កម្មវិធី Visu របស់យើងខ្ញុំនៅពេលនេះខ្ញុំបាទមកពីទូរួមទាំងសហការីសូមអរគុណសូមជម្រាបលា